ជំរាបសួរបាទបងប្អូនមើលនេះជាក្រុមរលេស7ដែលខ្ញុំទៅជួបហើយមករកនៅក្នុងវត្តខ្ញុំបានសែនព្រេនហើយអស់ហើយនៅសូមសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមវត្ថុស័ក្តិសិទ្ធិដែលមកស្តៀងស្តៀងរូបត្រីបងប្អូនស្តៀងរូបត្រីមើលស្តៀងរូបត្រីនេះគឺជាវត្ថុស័ក្តិសិទ្ធិដែលខ្ញុំបានបាននៅក្នុងវត្តជាលើកទី2លើកទី2លើកទី3តែលើកនេះស្អាតឯធំទៀតបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យឃើញនេះនេះគឺមួយទៀតដែរតែខ្ញុំមិនដឹងថាខ្ញុំអាចយកបានឬក៏មិនបានទេណាចាំមើលខ្ញុំព្យាយាមឆ្កេះមើលសិនហើយខ្ញុំសូមបញ្ចប់វីដេអូនោះប៉ុណ្ណឹងហើយខ្ញុំនឹងបថតជូនពុកម៉ែបងប្អូនមើលនិងអស់លោកលោកស្រីដែលជឿជាក់លើវត្ថុបុរាណជាវត្ថុស័ក្តិសិទ្ធិនៅនេះហើយខ្ញុំនឹងសូមថតវីដេអូនោះម្ដងទៀតនៅពេលដែលខ្ញុំបានយកទៅដល់នៅកន្លែងខ្ញុំហើយសូមអរគុណសូមជម្រាបលាហើយខ្ញុំនឹងព្យាយាមរកវិធីសាស្ត្រក្នុងការយកឲ្យបានហើយអរគុណដល់វត្ថុស័ក្តិសិទ្ធិដែលនៅក្នុងវត្តកបីសដែលបានដល់ជាវត្ថុស័ក្តិសិទ្ធិសម្រាប់ពួកខ្ញុំម្ដងហើយម្ដងទៀតចាអរគុណច្រើនបាទសូមជម្រាបលាតែប៉ុណ្ណេះ។